ចាញ់8ដងនិងស្មើ1ដងក្នុងនោះធ្លាប់ព្រួយដៃគូឲ្យសន្លប់ចំនួន9ដងមកពីក្លឹបប្រដាល់ឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់គ្រូបង្ហាត់លោកសុកវិជ័យលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់មកពីខេត្តសៀមរាបពុយវ៉ាណាគោលឃីវធ្លាប់ប្រកួតចំនួន30ដងឈ្នះ24ដងចាញ់6ដងក្នុងនោះធ្លាប់ព្រួយដៃគូឲ្យសន្លប់ចំនួន4ដងមកពីក្លឹបប្រដាល់អាលីប៊ុកស៊ីងជីមគ្រូបង្ហាត់លោកអាលីលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់មកពីប្រទេសអ៊ីរ៉ង់គូកាឡាំប៊ីកម៉ែនចាក់របស់គូកាឡាំបាទគណៈទីឯងផ្ដួលអត់ដួលទេលោកញ៉ាកដារៀមកសល់គាត់ហៅថារវាចប់ទឹកទី1គុណដល់របស់កងឡាននិងម៉ូតូឌីសតនអរគុណដល់តាក់ទៅចតនេះផងដែរបាទទស្សនកម្មគូជាបន្តទឹកទី2គូអន្តរជាតិចុងក្រោយហើយក៏ជាគូអន្តរជាតិទី2ក្នុងការប្រកួតបាទគុណខ្មែរអន្តរជាតិស្រស់ស្ដំដែរជួយស្ដាប់តាត់ធ្វេងរបស់បាទគោយ៉ាងម៉េចបាទគោកាឡាំពីម៉ែនតាត់ក្រោមតដាក់ស្ដាប់កាត់តាត់ក្រោមរបស់វណ្ណៈតោះដាល់ស្ដាមកាត់តែប៉ះប្រាប់ការពីប្រាប់បន្តិចពុយវណៈគាត់មកដល់អចេតនាទេក៏ព្យាយាមស្ទាត់កាត់ចង្វាក់ក្រោមវណៈនេះលូនចូលរបស់អ៊ីរ៉ង់ដាល់របស់អ៊ីរ៉ង់ក្រោមឡើងលើចង់ប្រើបាច់ព្រៀមថ្វាយផ្កាតែទួលទាំងពីរលោកអាចឡើយណាទួលហើយអត់ព្រមទេពេលគាត់ដួលក៏អត់ព្រមដួលតែឯងទេបាទគាត់គៀកកកវណ្ណៈឲ្យទៅជាមួយហើយគាត់លមូលពមៀលមកនៅសកាត់ពីលើវិញចាក់ចង្គង់របស់តែល្បីណាលោកសវណ្ណឌឿនឮថាគាត់មានខ្សែក្បាត់2-3ខ្សែណោះបាទមិនមែនធម្មតាទេបា
ចឹងវណ្ណៈមានការងារធ្ងន់ហើយថ្ងៃនេះដល់ពីដែរប៉ះប្រាប់ការពារប្រាប់ទៀតបាទវណ្ណៈអត់ចង់ប្រាប់បញ្ជាក់ថាគាត់អត់ចង់មានចេតនាប៉ះទេតែគាត់របស់វណ្ណៈបែចង់ឡាក៏រើងឈាមជើងក៏ខ្លាក់ហើយនោះជើងស្ដាំរបស់គាត់បាទឥឡូវនេះឃើញចំណុចខ្សោយហើយវណ្ណៈសង្វៀនរអិលគាត់បង្ហាញពីអឺជួយថាកន្លែងនោះរអិលជើងក្រោនរបស់វណ្ណៈកាប់ទឹកទី2បាទលោកថាមីបាទស្នាមគាត់ដូចជាកង់ចង់កើតបោះបាទតែគាត់ស្ទាំយូរបាទមើលរូបវិទ្យាពុយវណ្ណៈត្រូវបានអាជ្ញាកណ្ដាលពមៀន2ដងការទាត់ខុសបច្ចេកទេសអានឹងក្រៅផ្លូវការ2ដងដល់តែម្ដងទៀតគឺក្នុងផ្លូវការតែម្ដងបាទប៉ះប្រាប់ការពារប្រាប់ទៀតអើវាយទៀតហើយទេរងខឹងហើយអងហើយជង្គង់របស់វណ្ណៈបាទលេងដៃអាចចាញ់ព្រៀបកីឡាករងតែបើសិនជាយើងប្រើជើងក្រោមជួយជង្គង់វណ្ណៈគាត់ដឹងថាយើងបកាយជើងក្រោមនឹងប្រើដៃចឹងគាត់ចាប់ដៃយើងឲ្យលេងឯងបាទគាត់បកាយឲ្យជង្គង់ជង្គង់វណ្ណៈទាញសកចាក់ជង្គង់របស់វណ្ណៈចូលដល់បើឲ្យរងវណ្ណៈតាំងកំហោរសាបែបបាទវេទកគុណខ្មែរស្អាតមកគាត់ទាត់ក្រោមដាក់ស្ដាំប្រកបទៀតជួយស្ដាំរបស់រងគាត់ជួយរបស់បើរងហើយរងស្រួលហើយឈ្មោះគាត់ប្រវាហើយដល់ឡាត់ជួយក្រោមរបស់វណ្ណៈមើលពុកកៃរបស់របស់វណ្ណៈតែសង្វៀនរអិលបាទសង្វៀនរអិលបាទលោកញ៉ារ៉ាប់ញ៉ាក្រាល3 6 7 8មិនអីទេអាចប្រកួតបានប្រកួតបានពេលស្ដាំជង្គង់វណ្ណៈទាញចាក់ជង្គង់របស់វណ្ណៈបាទគាត់មិនអស់ចិត្តដែរហេតុអីបាទរាប់គាត់មិនចង់កន្លែងតាពីល្អលផងបាទឆក់ជួយល្អណាស់ស្ដាំជង្គង់របស់វណ្ណៈជង្គង់វណ្ណៈដូរជាមួយនឹងកណ្ដាប់ដៃជង្គង់វណ្ណៈបាទគាត់ពងកពងចូលចិត្តទេជង្គង់ប្រហែលទេបាទដួលនៅក្រោមចិត្តទេជង្គង់ប្រហែលទេអគ្គរតនៈណាជង្គង់វណ្ណៈល្អតាមយ៉ាងម៉េចថាឲ្យរងដូចបែកក្បាលទៀតជង្គង់ឲ្យរងជង្គង់បែកយ៉ាងម៉េចទៅជឿគាត់ជាន់រអិលរអិលយ៉ាងម៉េចទេយ៉ាងណាសម្រាប់7 8អាចប្រកួតបានបានដល់តែមកលើកទៀតទេចូលពុកកែងរបស់វណ្ណៈទាត់ស្ដាំដាល់សងរបស់អីរងមកវិញបាទកៀងជួយតន់ទេបាទគូក៏ឡាប់លូតចូលជួយតន់ចប់ទឹកទី3នេះជើងក្រោមបណ្ដាចន្ទុលរបស់វណ្ណៈ1 2ពុកកែងក្នុងរបស់វណ្ណៈតែក្លាំងឲ្យរងនេះដូចជាឈោទៅផែលផោលផែលផោលរអិលឡើងមិនទេបាទតាពីររៀងវាយមួយថ្ងៃនេះបាទនិយាយទៅចង់10គូទៅហើយ10គូចុងក្រោយយើងរអល់បន្តិចហើយព្រឹមស៊ីនហេជដាអីធីអរគុណដល់ប្រជាប្រកម្លាំងឆេមពៀនអរគុណដល់ក្រុមហ៊ុនហូជីអរគុណដល់សម្បកង់ឡានម៉ូតូដេស្តុនអរគុណដល់ចនវាផងដែរតាមដល់ទង្គុកទង្គុករបស់វណ្ណៈពោតតករុញផ្ដួលរបស់វណ្ណៈបាទវណ្ណៈកំឡុងមែនមែនពុកកែងរបស់វណ្ណៈជង្គង់របស់អ៊ីរ៉ង់បាទគូកឡាំជង្គង់របស់វណ្ណៈទៀងទៅអត់ទៅទេគាត់ក្រោមចតចតជួយរបស់វណ្ណៈល្អណាស់គាត់ស្ដាំជើងក្រោមចាប់កជង្គង់វណ្ណៈជង្គង់វណ្ណៈជង្គង់ជង្គង់បានជង្គង់អីរ៉ង់ជង្គង់វណ្ណៈជួយជង្គង់ជួយវណ្ណៈជាបន្តជង្គង់ជួយវណ្ណៈ3ជង្គង់ជង្គង់វណ្ណៈ4ជង្គង់យ៉ាងម៉េចដែរបាទបាទលេងរាប់ទៅហើយលេងរាប់ទៅហើយជង្គង់នេះពេញណាបាទជង្គង់នេះពេញបាទយ៉ាងម៉េចឆែតបាត់ទៅហើយលោកកញ្ញាកណ្ដាលមើលខ្សែភ្នែកគឺប្រុសស្រីមិនអាចបន្តកម្មវិធីបាន
rộp nâng chỉ tìm mẹ trái và tàm là dạ đầy cú bỏ băng ca và cú trầm tức tì buồn. Chê chùm nè, bàn tà lư bằng cố cửa hồm, bùi văn nà.